ជំរាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំបាទអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំសូមនិយាយអំពី iPhone XS Max versus Huawei Mate 20 Pro តើមួយណាល្អជាងមួយណាហើយមួយណាដែលយើងទាំងអស់គ្នាគួរតែទិញបាទអញ្ចឹងខ្ញុំចង់និយាយទៅលើវីដេអូនេះគឺទូរស័ព្ទទាំងពីរនេះគឺជាទូរស័ព្ទដ៏ល្អបំផុតនៅក្នុងឆ្នាំ2018នេះតែម្ដងបាទមួយគឺល្អបំផុតចេញពី Android បាទមួយទៀតគឺល្អបំផុតចេញពី iOS បាទអញ្ចឹងពីរទូរស័ព្ទហ្នឹងចេញពីecosystem ផ្សេងគ្នាមួយគឺ iOS មួយគឺ Android បាទអញ្ចឹងចង់ប្រាប់បងប្អូនទាំងអស់គ្នាថាវាមិនមានមួយណាល្អជាងមួយណាដាច់នោះទេឥឡូវទី1ខ្ញុំសូមនិយាយទៅលើរូបរាងនិងការ design របស់ទូរស័ព្ទមួយនេះបាទអញ្ចឹងទូរស័ព្ទទាំងពីរនេះចំពោះការ design របស់វាគឺពិតជាមានលក្ខណៈ premium ដូចគ្នាបាទមានលក្ខណៈស្រស់ស្អាតដូចគ្នាគ្រាន់ថាបើសិនជាបងប្អូនចូលចិត្តមានលក្ខណៈពណ៌ឆើតឆាយអីចឹងទៅបាទ Mate 20 Pro យើងឃើញថាវាមានពណ៌ស្រស់ស្អាតជាងប៉ុន្តែ iPhone XS Max នោះវិញមិនសូវមានពណ៌ស្រស់ស្អាតដូចនឹង Huawei Mate 20 Pro ទេប៉ុន្តែមើលទៅវាពិតជាមានលក្ខណៈ premium ល្អមែនទែនសម្រាប់កំណត់ខ្ញុំផ្ទាល់វិញខ្ញុំមិនសូវចូលចិត្តទូរស័ព្ទដែលមានពណ៌ឆើតឆាយពេកទេប្រហែលជាខ្ញុំចូលចិត្តពណ៌របស់ iPhone XS Max ជាង Huawei Mate 20 Pro ព្រោះអីខ្ញុំមិនសូវចូលចិត្តពណ៌ឆើតឆាយប៉ុន្តែដដែលទេវាតាមចំណង់ចំណូលចិត្តមនុស្សរៀងៗគ្នាបាទខ្ញុំមិនសូវចូលចិត្តពណ៌ឆើតឆាយហើយអ្នកខ្លះក៏ចូលចិត្តចឹងទៅបាទអញ្ចឹងសម្រាប់ខ្ញុំចូលចិត្តពណ៌នៅលើ iPhone XS Max ឥឡូវយើងចូលនិយាយទៅលើអេក្រង់របស់ទូរស័ព្ទទាំងពីរនេះបាទអញ្ចឹងទូរស័ព្ទទាំងពីរនេះត្រូវបានបំពាក់ជាមួយនឹងអេក្រង់ល្អកប់តែម្ដងគឺជាមួយនឹងបច្ចេកវិទ្យា OLED ដែល iPhone XS Max មានទំហំអេក្រង់រហូតដល់ទៅ 6.5 អ៊ីងជាមួយនឹង notch ហើយមានកម្រិតបង្ហាញរហូតដល់ទៅ 12:2 គុណនឹង 2688 pixel ផងដែរហើយវាក៏មាន 458 ppi ហើយ Mate 20 Pro មានអេក្រង់តូចជាង iPhone XS Max បន្តិចនៅត្រឹម 6.4 អ៊ីងជាមួយនឹង notch ដូចគ្នាហើយជាមួយនឹងបច្ចេកវិទ្យា OLED ដូចគ្នាបាទតែយើងឃើញថាវាមាន resolution ខ្ពស់ជាង iPhone XS Max បន្តិចដែលវាអាចបង្ហាញនៅកម្រិត 1440 គុណនឹង 3120 pixel ហើយក៏មាន ppi រហូតដល់ទៅ 538 ppi ឯណោះតែទោះបីយ៉ាងណាក៏ដោយទូរស័ព្ទទាំងពីរនេះមានអេក្រង់ល្អដូចគ្នាអញ្ចឹងវាមិនខុសគ្នាអីទេចំពោះបច្ចេកវិទ្យាអេក្រង់របស់វានេះទោះបី Mate 20 Pro មានកម្រិត resolution ខ្ពស់ជាង iPhone XS Max ក៏ដោយប៉ុន្តែការបង្ហាញរូបរបស់វាហ្នឹងគឺមានលក្ខណៈ high resolution ដូចគ្នាបាទបង្ហាញពណ៌ក៏ស្រស់ស្អាតដូចគ្នាបាទអញ្ចឹងអត់មានណាល្អជាងមួយណាទេនៅក្នុងចំណុចអេក្រង់វានេះអូខេអញ្ចឹងចំណុចសំខាន់មួយគឺកាមេរ៉ាបាទអញ្ចឹងនៅលើ iPhone XS Max configuration កាមេរ៉ារបស់វាគឺស្តៀងគ្នាទៅនឹង iPhone X កាលពីឆ្នាំទៅអញ្ចឹងបាទគឺមាន12 megapixel ជាមួយនឹង aperture f1.8 បូកជាមួយនឹង OIS នៅក្នុងហ្នឹងហើយមាន12 megapixelជាមួយនឹង OIS ដូចគ្នាដែលជា lens 2x optical zoom ហើយវាក៏អាចធ្វើការ record video រហូតដល់ទៅ 4K 60 fps ឯណោះហើយនឹងអាចថត slow motion បានរហូតដល់ទៅ240 fps នៅក្នុងកម្រិត 1080 ផងដែរបាទអញ្ចឹងយើងឃើញថាចំពោះកាមេរ៉ារបស់វានៅលើ iPhone XS Max គឺពិតជាល្អមែនទែនហើយកាមេរ៉ាខាងមុខរបស់ iPhone XS Max មានត្រឹមតែ7 megapixel ប៉ុណ្ណោះដែលមាន aperture f1.8 ហើយឆ្នាំនេះ iPhone បានធ្វើការប្រកាស feature មួយនៅក្នុងកាមេរ៉ារបស់គាត់ដែលយើងហៅថា Smart HDR អញ្ចឹង iPhone XS Max មួយនេះវាធ្វើការថតរូប 5-6 សន្លឹកក្នុងពេលតែមួយហើយវាដាក់ចូលគ្នាខ្លាចជារូបភាពមួយដើម្បីផ្ដល់នៅគេហៅរូបភាពឲ្យកាន់តែច្បាស់ជាងនឹងឲ្យមានលក្ខណៈគេហៅថា better high dynamic range ផងដែរបាទអញ្ចឹង Smart HDR របស់ iPhone XS Max ពិតជាមានលក្ខណៈខ្លាំងមែនទែនទៅពេលនេះអូខេ Mate 20 Pro គឺមានកាមេរ៉ា3គ្រាប់ឯណោះនៅខាងក្រោយដោយកាមេរ៉ាទី1របស់គាត់មានរហូតដល់ទៅ40 megapixel ឯណោះជាមួយនឹង aperture f1.8 ហើយនឹងកាមេរ៉ាមួយទៀតហ្នឹងគឺជាលក្ខណៈ wide angle lens បាទគឺមាន aperture f1.8 ដូចគ្នាបាទអញ្ចឹងយើងឃើញថាវា offer wide angle lens ល្អជាង iPhone XS Max មួយទៀតគឺ telephoto lens ដែលយើងអាចធ្វើការ zoom បានរហូតដល់ទៅ 3x optical zoom វាល្អជាង iPhone XS Max បន្តិចបានត្រឹមតែ 2x optical zoom ទេហើយការថតវីដេអូជាមួយនឹង Mate 20 Pro របស់យើងក៏ថតបាន 4K ដូចគ្នាគ្រាន់តែថាយើងអត់ថតបានរហូតដល់ទៅ60 fps ដូចទៅនឹង iPhone XS Max នោះទេបាទអញ្ចឹងយើងឃើញថាវាចាញ់ iPhone XS Max បន្តិចនៅក្នុងកម្រិត frame rate របស់វាជាមួយនឹងលក្ខណៈ 4K បាទអញ្ចឹងក្រៅពីនឹងទៀតវាអាចថត slow motion បានដូចគ្នាហើយមួយទៀតអ្វីដែលវាធ្វើបានល្អជាង iPhone XS Max នោះគឺទៅលើ slow motion រហូតដល់ទៅ960 fps ឯណោះនៅក្នុងកម្រិត 720p ប៉ុន្តែវាថតក្នុងរយៈពេលខ្លីមួយតែប៉ុណ្ណោះដូចទៅនឹង Samsung Galaxy S9 អញ្ចឹងបាទអញ្ចឹងកាមេរ៉ាខាងមុខរបស់ Mate 20 Pro គឺមានរហូតដល់ទៅ24 megapixel ឯណោះបាទអញ្ចឹងកាមេរ៉ារបស់ Mate 20 Pro ក៏មាន OIS ដូចគ្នាក៏មាន EIS ដូចគ្នាបាទអញ្ចឹងយើងឃើញថាវាអាចដំណឹងវីដេអូយើងបានល្អប៉ុន្តែនៅក្នុងចំណុច OIS នេះខ្ញុំគិតថា iPhone ប្រហែលជាអាចដំណឹងវីដេអូល្អជាង Mate 20 Pro ទាំងខាងមុខហើយនិងខាងក្រោយបាទអញ្ចឹងចំពោះកាមេរ៉ាប្រវេនេះបងប្អូនសួរថាតើមួយណាល្អជាងបងណោះអញ្ចឹងខ្ញុំគិតថាបើសិនជាយើងត្រូវការ
camera ណាដែលយើងនិយាយថា flexible ណាយើងចង់បាន wide angle ផងយើងចង់បាន telephoto lens ផងយើងចង់បានបាទភាពច្បាស់ផងហើយយើងចង់បាន high resolution photo របស់យើងបាទអញ្ចឹងខ្ញុំគិតថា Mate 20 Pro គឺល្អមែនទែនប៉ុន្តែ iPhone XS Max មិនធម្មតាទេបងប្អូនដូចខ្ញុំនិយាយអញ្ចឹងឆ្នាំនេះ iPhone គាត់បានធ្វើការប្រកាសគាត់បានធ្វើការ introduce smart HDR មួយនេះបាទថតរូបចង់ល្អជាង DSLR ទៀតចំពោះ high dynamic range របស់វាបាទអញ្ចឹងយើងឃើញថាពិតជាខ្លាំងមែនទែនពិតជា powerful មែនទែនកាមេរ៉ារបស់ iPhone XS Max ហើយមួយទៀតគឺទៅលើគុណភាពនៃការថតវីដេអូរបស់វាបាទអញ្ចឹងខ្ញុំមិនចង់និយាយទេណានៅលើសម័យឥឡូវនេះបច្ចុប្បន្ននេះជាមួយនឹងការថតវីដេអូជាមួយទូរស័ព្ទដៃបាទគឺមានតែពពួក iPhone ទេដែលថតវីដេអូបានល្អជាងគេបាទអញ្ចឹងក្នុងនេះខ្ញុំចង់និយាយថាបើសិនជាបងប្អូនត្រូវការ flexible បាទកាមេរ៉ា2កាមេរ៉ា3អញ្ចឹងទៅចាំមាន lens zoom ទាំងមាន lens wide អូខេអញ្ចឹងប្រហែលជា Mate 20 Pro កប់តែម្ដងបាទតែបើសិនជាបងប្អូនចង់បាន quality នៃរូបភាព quality នៃវីដេអូរបស់យើងបាទ iPhone XS Max ប្រហែលជាល្អជាងឥឡូវយើងចូលនិយាយទៅលើកម្លាំងម៉ាស៊ីនរបស់ទូរស័ព្ទទាំងពីរនេះបាទអញ្ចឹងទូរស័ព្ទទាំងពីរនេះគឺត្រូវបានមានកម្លាំងម៉ាស៊ីនចំនួនថ្មីមួយចេញពីក្រុមហ៊ុននីមួយបាទក្រុមហ៊ុន Apple គាត់មាន A12 bionic chip របស់គាត់ដែលធ្វើការកសាងឡើងនៅក្នុង7 nanometer process ហើយនៅលើ Mate 20 Pro នោះវិញគឺគេមាន kirin របស់គេគឺ kirin 980ក៏ធ្វើការសាងឡើងនៅក្នុងទម្រង់គេហៅថា7 nanometer process ផងដែរបាទអញ្ចឹងកម្លាំងម៉ាស៊ីនទាំងពីរនេះគឺខ្លាំងមែនទែនបងប្អូនពិតជា powerful មែនទែននៅក្នុងឆ្នាំ2018នេះបាទអញ្ចឹងខ្ញុំចង់និយាយទៅលើ RAM ហើយនិង memory របស់ទូរស័ព្ទទាំងពីរនេះបាទអញ្ចឹង iPhone XS Max គឺមានទំហំ RAM ត្រឹមតែ 4GB តែប៉ុណ្ណោះហើយមាន capacity memory ចាប់ពី64រហូតដល់ទៅ512 GB ណោះបាទអញ្ចឹងយើងឃើញថាតម្លៃរបស់វា$1000យើងទទួលបាន memory 64វាពិតជាអត់ស័ក្តិសមមែនទេកន្លែងនេះណាបាទអញ្ចឹងខ្ញុំចង់ប្រាប់បងប្អូនថាអញ្ចឹងវាខ្លាំងមែនប៉ុន្តែបងប្អូន pay $1000បាន memory ត្រឹមតែ 64GB តែប៉ុណ្ណោះបាទ 64GB ក្នុងឆ្នាំ2018នេះអត់ច្រើនទេបងប្អូនបាទ 128GB អូខេប៉ុន្តែអត់មានទេបាទ iPhone XS Max អត់មាន option សម្រាប់ 128GB ទេបាទអញ្ចឹងកន្លែងនេះបងប្អូនពិចារណាទៅណាចំណាយលុយ$1000ហើយបាន memory ត្រឹមតែគេហៅថា 64GB បាទអញ្ចឹងឆាប់ពេញមែនទែន 64GB នេះហើយជាពិសេសប្រើជាមួយ iPhone XS Max ទៀតថតកម្រិត 4K ខ្ពស់ណាបងប្អូនបាទនិយាយទៅ file នឹងធំណាយើងធ្វើការ download PUBG rule នឹងដាក់តើ game 10 20អញ្ចឹងទៅចង់ពេញហើយ 64GB ហ្នឹងបាទអញ្ចឹងត្រឡប់ទៅលើ Mate 20 Pro នោះវិញយើងឃើញថាវា offer more storage than iOS than iPhone នេះណាវាមានទំហំ memory ច្រើនជាងចាប់ពី128GB ឡើងទៅរហូតដល់ទៅ256GB ហើយវាក៏ support ជាមួយនឹងគេហៅថា micro SD card slot ផងដែរដើម្បីធ្វើការបន្ថែម memory របស់យើងប៉ុន្តែ micro SD card របស់ Mate 20 Pro នៅពេលនេះគឺ nano micro SD card បាទអញ្ចឹងអាហ្នឹងវាមិនទាន់ standard ទេប្រហែលជា huawei គាត់ធ្វើការបញ្ចេញ micro SD card ទាំងខ្លួនឯងប៉ុន្តែឥឡូវហ្នឹងវាមិនដឹងបងប្អូនរកទៅទិញនៅណាបានទេបាទសប្តាហ៍ថ្ងៃនេះគឺយើងមានតែ micro SD card ធម្មតាយើងអត់មាន nano micro SD card ចឹងទេតែយ៉ាងណាក៏ដោយក៏វាប្រសើរជាង iPhone XS Max ដែរដែលមានទំហំ memory ត្រឹមតែ 64GB តម្លៃចាប់ពី$1000ឡើងទៅហើយ Mate 20 Pro មាន RAM 6GB 8GB ជាមួយ memory ក្នុងម៉ាស៊ីនចាប់ពី128GB ឡើងទៅតែម្ដងបាទអញ្ចឹងយើងឃើញថាវាមាន capacity memory ល្អជាង iPhone XS Max បាទអញ្ចឹងចំណុចនេះបើសិនជាបងប្អូនខ្វល់ពីរឿង storage បាទច្បាស់ណាស់ Mate 20 Pro ប្រហែលជាជម្រើសល្អរបស់យើងបាទអញ្ចឹងចំពោះ performance របស់វាដដែលទេបងប្អូនបាទខ្ញុំមិនចង់និយាយថាមួយណាខ្លាំងជាងមួយណាទេបាទគ្រាន់ថា processor ទាំងពីរហ្នឹងគឺខ្លាំងដូចគ្នាសរុបសេចក្តីមកចំពោះ performance របស់ទូរស័ព្ទទាំងពីរនេះគឺគៀកគ្នាមែនទែនបាទ Kirin 980ក៏មិនធម្មតាបាទ A12 bionic chip ក៏មិនធម្មតាដែរគឺខ្លាំងដូចគ្នាទូរស័ព្ទទាំងពីរនេះមាន stereo speaker ដូចគ្នាការស្ដាប់ចម្រៀងរបស់យើងពិតជាមានលក្ខណៈព្រោះល្អដូចគ្នាហើយទូរស័ព្ទទាំងពីរនេះក៏អត់មាន headphone jack ចឹងដែរអញ្ចឹងបើសិនជាបងប្អូនមានកាសល្អច្បាស់ណាស់យើងត្រូវការ adapter ដើម្បីធ្វើការស្ដាប់ចម្រៀងរបស់យើងជាមួយនឹងកាសបាទអញ្ចឹងត្រង់ចំណុច speaker របស់វានេះខ្ញុំគិតថា stereo speaker នៅលើ iPhone XS Max គឺមានលក្ខណៈឮល្អជាង stereo speaker នៅលើ Mate 20 Pro តែយ៉ាងណាក៏ដោយក៏ទូរស័ព្ទទាំងពីរនេះក៏មានបច្ចេកវិទ្យា stereo speaker ដូចគ្នាហើយក៏អត់មានរុនដោតកាសដូចគ្នាផងដែរកម្លាំងថ្មរបស់ទូរស័ព្ទទាំងពីរនេះវាខុសគ្នាឆ្ងាយមែនទែនដោយ Huawei Mate 20 Pro មានកម្លាំងថ្មរហូតដល់ទៅ4200 mAh ណោះហើយ iPhone XS Max មានកម្លាំងថ្មត្រឹមតែ3174 mAh តែប៉ុណ្ណោះហើយទូរស័ព្ទទាំងពីរនេះក៏មានបច្ចេកវិទ្យាសាកលឿនដូចគ្នាហើយក៏ support wireless charge ដូចគ្នាតែត្រង់ចំណុចសាកលឿននេះប្រហែលជាបងប្អូនទាំងអស់គ្នាគួរតែពិចារណាទិញ Mate 20 Pro ជាង iPhone XS Max មានន័យថានៅលើ iPhone XS Maxសាក់បានលឿនមែនទែនប៉ុន្តែនៅក្នុងប្រអប់ហ្នឹងគេអត់ឲ្យ fast charge ឲ្យយើងទេបាទអញ្ចឹងបើសិនជាបងប្អូនចង់បាន fast charge នៅលើ iPhone XS Max
បាទបងប្អូនត្រូវទៅចំណាយលុយប្រហែលជា$70ឡើងទៅដើម្បីទិញ adapter ពោះវានិងទិញខ្សែពោះវាបាទអញ្ចឹងនៅលើ Mate 20 Pro របស់យើងនេះវិញបាទអញ្ចឹងសាំងសាកពោះវាមានសាប់នៅក្នុងប្រអប់នឹងតែម្ដងហើយក៏ធ្វើការសាកលឿនជាង iPhone XS Max ផងដែរចំពោះបច្ចេកវិទ្យាសាកលឿនពោះវាបូកផ្សំជាមួយនឹងបច្ចេកវិទ្យាមួយចំនួនទៀតនៅលើ Mate 20 Pro នេះបាទដែលយើងអាចប្រើទូរស័ព្ទរបស់យើងទៅជា power bank ក៏ថាបានដែរបាទអញ្ចឹងវាពិតជាលយមែនទែនត្រង់ចំណុចនេះណាហើយវាក៏អាចធ្វើការ wireless charge ហ្នឹងក៏លឿនជាងគេហៅថា iPhone XS Max ផងដែរអញ្ចឹងទូរស័ព្ទទាំងពីរនេះក៏មានបច្ចេកវិទ្យាការពារទឹកដូចគ្នាគឺ IP68 បាទអញ្ចឹងវាការពារទឹកបានល្អដូចគ្នាបាទអញ្ចឹងសរុបសេចក្តីមកតើទូរស័ព្ទមួយណាល្អសម្រាប់បងប្អូនទាំងអស់គ្នាបើសិនជាយើងមានលុយសម្រាប់ធ្វើការចាយទៅលើទូរស័ព្ទទាំងពីរនេះបាទគឺកប់តែម្ដងបងប្អូនគឺស្អាតមែនទែនបាទអញ្ចឹងខ្ញុំមាន4ចំណុចដែលបងប្អូនគួរតែពិចារណារើសយក Mate 20 Pro ជាជាង iPhone XS Max ទី1គឺទៅលើ memory វាច្រើនជាង iPhone XS Max បាទអញ្ចឹងបើសិនជាបងប្អូនប្រើទូរស័ព្ទច្បាស់ណាស់យើងមិនចង់ឲ្យទូរស័ព្ទយើងឆាប់ពេញទេណាបាទអញ្ចឹងទូរស័ព្ទដែលមាន memory ច្រើនវាតែងតែល្អជាងទូរស័ព្ទដែលមាន memory តិចទី2គឺទៅលើកាមេរ៉ាបាទអញ្ចឹងត្រង់ចំណុចនេះខ្ញុំមិនចង់សម្ដៅទៅលើគុណភាពថាវាថតច្បាស់ជាង iPhone XS Max ទេប៉ុន្តែខ្ញុំនិយាយអំពីភាពគេហៅថាឆ្លាស់ឬក៏ flexible ជាភាសាអង់គ្លេសណាបាទអញ្ចឹងយើងត្រូវការ lens wide យើងក៏មាននៅលើ Mate 20 Pro យើងត្រូវការ lens zoom យើងក៏មាននៅលើ Mate 20 Pro បាទអញ្ចឹងខ្ញុំគិតថាចំណុចនេះគឺពិតជាល្អមែនទែនសម្រាប់បងប្អូនដែលជាអ្នកធ្វើចូលចិត្តធ្វើ vlog ក៏ដោយបាទអញ្ចឹងយើងបាន wide angle lens បាទវាពិតជាប្រសើរមែនទែនទី3គឺ fast charge បាទអញ្ចឹងដូចខ្ញុំនិយាយប្រាប់បងប្អូនមិញអញ្ចឹងថា fast charge នៅលើ iPhone XS Max វាធ្វើការសាក់យឺតជាង Mate 20 Pro ហើយក៏យើងទៅចំណាយលុយថែមដើម្បីចង់បាន fast charge ពោះវាដែរប៉ុន្តែដោយឡែកនៅលើ Mate 20 Pro របស់យើងបាទយើងមាន fast charge នៅក្នុងប្រអប់នឹងតែម្ដងគឺធ្វើការសាករហូតដល់ទៅ40 W អានោះបាទអញ្ចឹងសាកទូរស័ព្ទរបស់យើងពិតជាលឿនមែនទែនបងប្អូនទី4ចុងក្រោយគឺទៅលើកម្លាំងថ្មពោះវាបាទអញ្ចឹងបងប្អូនឃើញហើយចំពោះចំនួន milliampere នៅលើ Mate 20 Pro គឺមាន 4200 milliampere ណោះបាទអញ្ចឹងវាពិតជាកាន់បានល្អជាង iPhone XS Max មែនទែនបាទអញ្ចឹងចំពោះទូរស័ព្ទរបស់យើងបើកាលណាយើងមានកម្លាំងថ្មល្អហើយយើងកម្លាំងម៉ាស៊ីនខ្លាំងទៀតអេក្រង់ល្អទៀតកាមេរ៉ាល្អទៀតគឺ perfect ទៅហើយបងប្អូនយើងមិនបាច់ចង់បានស្អីទេណាកម្លាំងថ្មវាក៏កាន់បានយូរលេងហ្គេមមិនបាច់ធ្វើការសាកច្រើនដងទេតែខ្ញុំក៏មាន4ចំណុចដែលយើងទាំងអស់គ្នាគួរតែពិចារណាទិញ iPhone XS Max ជាង Mate 20 Pro ផងដែរបាទទី1គឺទៅលើ look and feel បើយើងនិយាយពីការ design របស់ទូរស័ព្ទទាំងពីរនេះមានលក្ខណៈស្រស់ស្អាតដូចគ្នាប៉ុន្តែ iPhone XS Max ទូរស័ព្ទនេះពិតជាមានលក្ខណៈ premium មែនទែនបងប្អូនមើលទៅពិតជាមានលក្ខណៈទំនើបពិតជាមានលក្ខណៈស្រស់ស្អាតមែនទែនទោះបីជាពណ៌វាមិនបានល្អដូចជា Mate 20 Pro ក៏ដោយប៉ុន្តែចំពោះលក្ខណៈ premium របស់វាហ្នឹងណាខ្ញុំគិតថា iPhone XS Max មានលក្ខណៈ premium ជាង Mate 20 Pro ទី2គឺយើងអាចប្រើទូរស័ព្ទយើងបានយូរអង្វែងបាទអញ្ចឹងចំណុចនេះគឺពាក់ព័ន្ធទៅលើគេហៅថា support បាទអញ្ចឹងបងប្អូនដឹងហើយថា Apple គឺតែងតែ support ទូរស័ព្ទរបស់គាត់បាទបានយូរអង្វែងល្អមែនទែនបាទអញ្ចឹងគាត់ធ្វើការ update iOS របស់គាត់ធ្វើការ update software របស់គាត់អត់ធ្វើការបោះបង់ចោលទេបាទអញ្ចឹងទូរស័ព្ទរបស់យើងបើសិនជាបងប្អូនប្រើ iPhone XS Max នេះបាទអញ្ចឹង 4-5 ឆ្នាំក្រោយទៀតក៏យើងនៅតែប្រើបានល្អក៏ទូរស័ព្ទយើងតម្លៃវាមិនចុះខ្លាំងទូរស័ព្ទយើងហ្នឹងក៏នៅតែដើរលឿនអញ្ចឹងហើយប្រជាប្រិយភាពរបស់វាក៏នៅតែមានអញ្ចឹងចំពោះ iPhone XS Max ទី3គឺគុណភាពវីដេអូបាទដោយដែលបងប្អូនបានស្ដាប់ខ្ញុំនិយាយមិញអញ្ចឹងថា iPhone XS Max វាថត 4K រហូតដល់ទៅ60 fps ណោះហើយក៏វាធ្វើការ stabilize image របស់យើង stabilize វីដេអូរបស់យើងបានល្អជាង Mate 20 Pro ផងដែរបាទអញ្ចឹង Mate 20 Pro វាថតបានត្រឹមតែ 4K 30 fps ទេហើយចំពោះ image stabilization របស់វាក៏មិនសូវល្អដូច iPhone XS Max ចឹងដែរទី4គឺ Apple brand បងប្អូនអូអ្នកប្រើ iPhone ដឹងថាហ្មងណាចេញមកដកមក iPhone ពេលណាក៏ដោយខ្ញុំក៏ឃើញគេ iPhone ក៏ខ្ញុំសរសើរគេដែរណាប៉ុន្តែខ្ញុំខ្លួនឯងខ្ញុំអត់ចូលចិត្ត iPhone ប៉ុន្តែខ្ញុំតែងតែសរសើរអ្នកដែលប្រើ iPhone បាទអញ្ចឹងគាត់ដក iPhone ចេញមក iPhone លយមកបងប្អូនបាទអញ្ចឹង Apple brand បងប្អូនប្រើទៅតម្លើងមុខមាត់យើងកាន់តែលយហ្មងដកទូរស័ព្ទនៅកណ្ដាលទីសាធារណៈអញ្ចឹងទៅស្អាតឃើញដឹងថាគេចាប់អារម្មណ៍ហើយ iPhone អូខេអញ្ចឹងនេះគឺជាវីដេអូដែលខ្ញុំចង់និយាយទៅលើទូរស័ព្ទទាំងពីរនេះបាទអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្តហើយក៏សង្ឃឹមថាបងប្អូនទាំងអស់គ្នាយល់ដែរប៉ុន្តែនិយាយទៅគឺជាគំនិតរបស់ខ្ញុំទេអញ្ចឹងអ្វីដែលខ្ញុំគិតថាល្អគឺខ្ញុំសូមនិយាយហើយអ្វីដែលខ្ញុំគិតថាមិនល្អក៏ខ្ញុំសូមនិយាយជូនទៅដល់អ្នកទាំងអស់គ្នាផងដែរបាទអញ្ចឹងបើសិនជាបងប្អូនមានការគិតខុសពីខ្ញុំបាទអញ្ចឹងវាមិនជាបញ្ហាទេវាជាគេហៅថា personal preference វាជាការយល់ឃើញរបស់មនុស្សយើងរៀងៗគ្នាបាទអញ្ចឹងពេលនេះខ្ញុំមានតែប៉ុណ្្នឹងទេបាទបើសិនជាចង់តាមដានជាមួយខ្ញុំអីសូមកុំភ្លេចជួយចុច subscribe ផងហើយបើសិនជាមានសំណួរពាក់ព័ន្ធបាទអាចដាក់ comment ខាងក្រោមមកបាទ like បើសិនជាចូលចិត្តបាទអញ្ចឹងពេលនេះគិតជម្រាបលាបងប្អូនប៉ុណ្្នឹងសិនបាយបាយ